ដាក់ថ្នាំយកម៉ូតូនិងទូរស័ព្ទមិត្តភ័ក្ដិអស់មួយឆ្នាំត្រូវមិត្តភ័ក្ដិប្រើល្បិចវិញអស់លាក់ទាំងពីរនាក់ប្តីប្រពន្ធជនសង្ស័យពីរនាក់ជាប្តីប្រពន្ធបានលួងលោមមិត្តភ័ក្ដិមកផឹកស៊ីនៅផ្ទះជួលរបស់ខ្លួនខណៈពេលជនរងគ្រោះចូលបន្ទប់ទឹកស្រាប់តែលួចដាក់ថ្នាំសណ្ដំលុះពេលជនរងគ្រោះសន្លប់សណ្ដុកស្ដឹងរួចហើយជនសង្ស័យទាំងពីរនាក់ប្តីប្រពន្ធលួចយកម៉ូតូមិត្តភ័ក្ដិព្រម
ហ្វាហ្វា007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នកហ្វាហ្វា007ធំជាងគេល្អផ្ដាច់គេ